អញ្ចឹងយើងត្រូវធ្វើម៉េចបង្កើននៅសមត្ថភាពការអនុវត្តគុណភាពនៅក្នុងការព្យាបាលប្រជាពលរដ្ឋលើកថាពេលយើងធ្វើបានច្រើនហើយនេះហើយគឺជាការការងារការទទួលខុសត្រូវរបស់យើងអញ្ចឹងការងារការប្រោះប្រដាល់នេះគឺត្រូវធ្វើជាប្រចាំហើយត្រូវធានាគុណភាពជាជាងបរិបាកដើម្បីធានានៅការជឿទុកចិត្តនិងសំខាន់បំផុតជីវិតរស់នៅរបស់ប្រជាពលរដ្ឋរបស់យើងសុខភាពរបស់ប្រជាពលរដ្ឋរបស់យើងដែលជាកត្តាសំខាន់សម្រាប់ទ្រទ្រង់គ្រប់វិស័យទាំងអស់នៃសេដ្ឋកិច្ចជាតិហោបានប្រមាណក៏ដោយប៉ុន្តែបើសុខភាពមិនល្អអង្គុយទេទាំងចំជំងឺក៏អត់នៅដែរទ្រពធំបំផុតរបស់យើងគឺទ្រពចំណេះដឹងនិងទ្រពសុខភាពអីផ្សេងទៀតបង្កើតបានតែបបាត់ពីនេះហើយវាមានបញ្ហាចំណេះដឹងមានកម្រិតយើងអាចឌូបានតែបើសុខភាពមានបញ្ហាមិនថាបើថាអាល់ប៊ឺតអាយន៍ស្តាញឬមួយក៏អ្នកធម្មតាទេតែសុខភាពខ្សោយហើយគឺមិនអាចធ្វើបានទាំងអស់ហើយមិនអាចចែករំលែកបញ្ហាមិនថាវិជ្ជាបណ្ឌិតខ្លួនឯងពេលក៏ឈឺដែរណា